បាទសូមអរគុណទស្សនិកជនបានងារម្ចាស់អារម្មណ៍ព័ត៌មានចុងក្រោយនៅក្នុងវគ្គនេះវិញបាទសិស្សសាលា Belty ប្រមាណ 4,000 នាក់បានចុះទៅធ្វើទស្សនកិច្ចសិក្សានៅឯសារមន្ទីរប្រឡាយពូជសាសបាទទួលស្លែងគោលបំណងនៃដំណើរទស្សនកិច្ចសិក្សារបស់សិស្សសាលា Belty ប្រមាណជាង 4,000 នាក់នៅឯសារមន្ទីរឧក្រិដ្ឋកម្មប្រឡាយពូជសាសទួលស្លែងនេះគឺត្រូវបានបញ្ជាក់ថាចង់បណ្ដុះបណ្ដាលស្មារតីសិក្សាសិស្សានុសិស្សដែលជាយុវជនខ្មែរចំនួនក្រោយឲ្យចេះស្រឡាញ់សន្តិភាពជាពិសេសគឺស្គាល់ឲ្យច្បាស់អំពីប្រវត្តិសិក្សាដ៏ជូរចត់ដែលបានកើតមានឡើងចំពោះប្រជាពលរដ្ឋកម្ពុជានៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតដែលជាយុគសម័យដ៏ខ្មៅងងឹតនៃការកាប់សម្លាប់ប្រជាជនបង្អត់អាហារធ្វើទរណកម្មយ៉ាងព្រៃផ្សៃបំផ្លាញសាសនាហេដ្ឋារចនាសម្ព័ន្ធខ្ទេចខ្ទីនៅទូទាំងប្រទេសនេះបើតាមការបញ្ជាក់របស់លោកប៊ុតឌីម៉ង់ដែលជាប្រធានការិយាល័យចំណេះដឹងទូទៅនៃសាលា Belty អន្តរជាតិលោកបានបន្តទៀតថាកម្មវិធីទស្សនកិច្ចសិក្សាគឺជាផ្នែកមួយនៃកម្មវិធីសាបន្ថែមនៅក្នុងចំណោមកម្មវិធីសិក្សាបន្ថែមធំធំទាំង8របស់សាលា Belty អន្តរជាតិហើយបន្ទាប់ពីដំណើរទស្សនកិច្ចសិក្សាបាទសិស្សានុសិស្សទាំងអស់គឺត្រូវសរសេររបាយការណ៍ស្ដីអំពីអ្វីដែលខ្លួនបានឃើញចាប់អារម្មណ៍និងបានសិក្សាដោយក្នុងនោះបាទសិស្សថ្នាក់ចំណេះដឹងទូទៅគឺត្រូវសរសេរជាភាសាខ្មែរនិងសិស្សបាទថ្នាក់ភាសាអង់គ្លេសទូទៅនឹងគឺត្រូវសរសេរជាភាសាអង់គ្លេសបាទនេះគឺជាគោលការណ៍នៃការរៀបចំបាទរបស់ខាងសាលា Belty អន្តរជាតិនោះបាទ